ខ្ញុំសូមឲ្យបួងសួងអើយព្រះគុណខ្ញុំមកដល់អង្គឲ្យទេវតាខ្ញុំសូមឲ្យបួងសួងអើយព្រះគុណខ្ញុំមកដល់អង្គទេវតាទាំងចងឲ្យកម្មទាំងអប5 3ទាំងចកម្មទៅទាំងអប5 3សូមលោកឲ្យយាងមកអើយព្រះគុណខ្ញុំមកជួយឲ្យបោជ័យសូមលោកឲ្យយាងមកអើយព្រះគុណខ្ញុំមកជួយឲ្យបោជ័យសេរីឲ្យសួស្ដីលើកដៃបន្លំឡើងសូមអធិស្ឋានទេណាយើងខ្ញុំជាចាសូមជួបមុខជូនប្រកបប្រុសទេណាសូមយកបណិប័តចំពោះលោកពុកអ្នកម្ដាយដើម្បីសូមលាលោកពុកអ្នកម្ដាយទៅរៀបចំពិធីមង្គលការជាមួយកូនស្រីដោយបានថ្ងៃនេះក្រោយលើយើងខ្ញុំមានការខុសឆ្គងទៅលោកពុកអ្នកម្ដាយយ៉ាងណាសូមលោកពុកអ្នកម្ដាយមេត្តាអនុគ្រោះដល់យើងខ្ញុំទេណាហើយសូមប្រទានពរជ័យសិរីសុខាមហាប្រសិទ្ធឲ្យយើងខ្ញុំមករៀបចំពិធីបួងសួងសូមទឹកសម្ដីសូមទីឡាយរៀបចំពិធីមង្គលការជាមួយកូនស្រីដោយបានថ្ងៃនេះសូមឲ្យយើងខ្ញុំជួបប្រសពចម្រើនក៏ប៉ុន្តែអ្នកម្ដាយទេណាលោកមានប្រសាសន៍ត្រីអនណាដែលកូនសូមការអនុញ្ញាតអំពីកូនសូមទៅរៀបចំពិធីមង្គលការជាមួយកូនស្រីរបស់បានថ្ងៃនេះចឹងអ្នកម្ដាយលោកពុកសូមប្រទានពរជ័យស្រីសុខាមហាប្រសើរដល់កូនប្រុសសូមឲ្យកូនប្រុសជួបតែសុខចម្រើននោះម្យ៉ាងទៀតមុននឹងកូនទៅរៀបចំពិធីមង្គលការជាមួយកូនស្រីលួយបាអ្នកម្ដាយសូមផ្ដាំផ្ញើតែកូនបន្តិចក៏ណាដល់កូនទៅរៀបចំពិធីមង្គលការជាមួយកូនស្រីលួយបាទៅថែរក្សាកូនស្រីលួយបាឲ្យបានល្អកូនស្រីលួយបាមានលក្ខណៈ5យ៉ាងដែលកូនប្រុសម្ដាយធ្វើកុំបានទី1បោផ្ទៃទី2ចាញ់កោទី3បសុតបុតទី4មានទឹកដោកូនបៅទី5លះបង់តកូលក៏ណាចឹងសូមពលរក្សានៃកូនស្រីលួយបាឲ្យបានល្អកូនស្ដាប់បាននេះកូនប្រុសបាទប្របីណាស់ចឹងលោកពុកអ្នកម្ដាយចាប់ដៃកូននឹងប្រទានពរអរគុណណាស់ចឹងណាបទបន្តអំពីលោកពុកអ្នកម្ដាយខាងកូនប្រុសបានប្រទានពរដល់កូនក៏បានចប់សពពុទ្ធដែរក្នុងគណៈពេលក្រោយសូមកូនទាំងពីរបានមករកលោកពុកអ្នកម្ដាយខាងកូនស្រីវិញលោកកូនប្រុសលោកបានយកវត្តបណ្ឌបាតចំពោះលោកពុកអ្នកម្ដាយរបស់គាត់ទេណាដើម្បីសូមទឹកសម្ដីសូមទីកន្លែងរៀបចំពិធីមង្គលការជាមួយកូនស្រីលោកពុកអ្នកម្ដាយខាងកូនស្រីថ្ងៃនេះក្រែងលោកកូនប្រុសមានការខិតខំយ៉ាងណាសូមលោកពុកអ្នកម្ដាយមេត្តាអនុគ្រោះដល់សមិទ្ធលោកកូនប្រុសទេណាហើយនៅម្យ៉ាងទៀតណាម្យ៉ាងទៀតសូមលោកពុកអ្នកម្ដាយទទួលស្គាល់យើងខ្ញុំជាកូនសាសនាស្របច្បាប់ចាប់តាំងពីថ្ងៃនេះតទៅចឹងបត់បន្តអំពីទៅអ្នកម្ដាយខាងកូនស្រីទេណាសូមផ្ដាំផ្ញើទៅកូនប្រុសបន្តិចទេណាបើកាលណាកូនប្រុសមកសុំទឹកសម្ដីសុំទីឡៃរៀបចំពិធីមានគោលការណ៍ជាមួយកូនលោកពុកអ្នកម្ដាយនៅថ្ងៃនេះលោកពុកអ្នកម្ដាយខាងកូនស្រីត្រូវអនណាក៏ប៉ុន្តែកូនប្រុសត្រូវមានលក្ខណៈ3យ៉ាងស្ដាប់ឲ្យបានកូនណាទី1សច្ចៈមិនខោមិនពុះភរិយារបស់កូនជាកូនរបស់ម្ដាយដល់បាននេះកូនទី1ទី2ខន្តីបើកាលណាកូនទៅធ្វើការខាងក្រៅកូនចូលមកដល់ផ្ទះកូនម្ដាយដាំវាយរំឆ្អិនទៀតណាធ្វើការងារចាស់មកហើយ
សូមកូនប្រុសជួយកិច្ចការផ្ទះផងទី2ខន្តិកតញ្ញូកាលណាតែកូនប្រុសស្រឡាញ់មេដាបេដារបស់កូនយ៉ាងណាស្រឡាញ់យើងខ្ញុំជាមេដាបេដាខាងកូនស្រីដូចគ្នាទេណាចឹងចាប់ដៃកូនទេណាចាប់ដៃកូនលោកឪពុកណាស់ម្ដាយសូមប្រទានពរជ័យសិរីសុខាមហាប្រសើរដល់កូនទាំងពីរបានរៀបចំពិធីបួងសួងសូមទឹកសម្ដីសូមទីកន្លែងរៀបចំពិធីមង្គលការនៅថ្ងៃនេះសូមឲ្យកូនទាំងពីរជួបតែសុខចម្រើនអាយុវែងសាធុប៉ុណ្ណាបាទលែងដៃចុះថ្វាយបង្គំអ្នកម្ដាយ3ដងលោកពុកអ្នកម្ដាយ3ដងសុខចម្រើនបាទសូមជើញសុខចម្រើនសំណាងល្អអាយុវែងប៉ុណ្ណាខ្ញុំលោកដែលអបរនាំមកទុំណាអើយខ្ញុំលោកដែលអបរនាំក្រាបថ្វាយបង្គំលោកកាយងស្លាញ់ក្រពេលដល់សក្តីចាស់ថ្លាពីយើងខ្ញុំបានឲ្យធុកបួងសួងទៀតណាដល់កទេវរាជស្ដេចទេវតាព្រមទាំងទេវតាដែលថែរក្សានៅភូមិផែនដីស្ដីកម្ពុជាព្រមទាំងទេវតាដែលថែរក្សានៅទី8មានបកគ្នាទាំងសន្តិដីបច្ចឹមពីយកឲ្យដល់សានដល់ប្រពន្ធបរតរាយទាំង3ក្នុងថ្ងៃនេះសូមឲ្យកូនយើងខ្ញុំទៅចំពិធីមង្គលការក្នុងថ្ងៃនេះសូមឲ្យជួបតែសុខចម្រើនអាយុវែងអរគុណ Sampun dan sanemontan sepeke tau aratau sama sampun dasa sanang pun to peke tetang arati kuna sang juntang pun tang serasana miamitang japun tang Sangkare api pau jaya miswaka tau peke tamo santan tikau akan tang winti tampung wanyuai tetang swaka tati kuna sang juntang tuam yang serasa Jatuh yang ime sangkare api pau jaya misuk di panau beka tau sa beka sang konya yapak di panau beka tau sa beka sang ko samai jepak di panau beka tau Kojati tiang canta repore sayukiani anta pore sapang kalia sapyak tau sa beka sangku tiang kenai yau anjali garanai yau anon tarang penyang kentang lukan sapyak Supa depan nanti kuna sang jontang sang keang serasana miami tanja sang keang sang kare api pau jaya mi
ព្រះកធិនៃព្រះពុទ្ធនិងមហាពុទ្ធិប្រឹងតែគួរនឹងដោយលំអត់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ចាលីនិងព្រះពុទ្ធអារោមព្រះមនីដែលតាន់នៅក្រុមទីតានានានុទាំងអស់ដោយដែលចេណីគុណព្រះមានបនប្រសាពួរតែតែរំហើយអនរាយសូមឲ្យខ្ញុំបានសង្ឃាចាត់តងផងទាំងឡាយសិនត្រូវទុចិនឆ្ងាយសូមឲ្យคลายមកជាមិនសូមតាន់យៈមេត្រៃថ្លៃវិសិនសូមបានឃើញធម៌ពិនសូមទុចិនប្រាថ្នាខ្ញុំសូមនមស្ការលើកខាត់ថាអនសេរស័យបងគុំពុនទាំង3ពុទ្ធលំត្រៃលោកាកំកនសល់ឲ្យបានដល់យើងខ្ញុំណាពេញគោសមាធិរាដោយជលសាតំទូលាយសូមឲ្យកំចាត់បងអបមាំងឲ្យជាចិញ្ចាឆ្ងាយគ្រានរាយកំបីមានដៃកំឡាំងអានុភាពបញ្ញលៀបជាប្រធានของបញ្ញរិស័យមានសម្បត្តិសានក៏មានមួនមស្ការត្រៃរតនាប្រសាពួនសូមអានិសង្ឃនោះដាក់ដល់ឋាននៅពីណោចាយចុងដៃចាក់ទុំមកហើយលោកមេលោកហើយលោកចាយអត់ចុងដៃចុងដៃជួយអត់កូនចុងបាចុងដៃស្ដាប់មកสุจิยมังคะเลอปาราจิกปาลังเกเสเสกัตวิปาวกะเรอภิเสเกสัพพุทธิอนังอาเกปัตตาปมอสตินะขัตตังสมังกัลยังสัพพิยตังสัพติตังสุขนาสมหอบเตาสุจิยทังปรามจาริสุปฏิขินังกายกรรมังวิจากรรมังปฏิขินังมโนกรรมังปณิทิเตปฏิขินานิกัตวาละพอนโตเตปฏิขิเนสุนักขัตตังสมังกัลยังสัพพิยตังสัพติตังสุขนาสมหอบเตาสุจิยทังปรามจาริสุปฏิขินังกายกรรมังวิจากรรมังปฏิขินังมโนกรรมังปณิทิเตปฏิขินานิกัตวาละพอนโตเตปฏิขิเนหันตุสัพប្រពន្ធស្រីសម្រាប់មើលប្រសាមាសម្ពុទ្ធព្រះអង្គជាសង្ឃវិសន្តោវរន្ទាំងកេណាយោសន្តន្ត្រីយោសាពមលាពឯណោ
เนเกสัมปันติปาตาอนาสวังตังปนามาวิสังเกตปริยสังอนาตบริสุทธิ์วิสัยเจียเตียงไข่นายยาบกลตประสาเมียนอันตรีรุงวาภายคือเรียนเตียงเกลัยตะบวงปัสสาวบังหายเจียประสานบังหายในเกริยาสมรายนายกลเกลัยตะจราเจียประสานเมียนอาสวะทวามันเมียนคือฐานไทยนาสรองยมประการนาทรงปราบถวายบังคมในปรายสังโนดายโกรบวันคมใบดำปนะแม่ยังตันเตวิสงเรียกัณฑายะเตสาระเนนะสหปัญจศิลาเยจังเมตเตจังเปแม่ยังตันเตวิสงเรียกัณฑายะเตสาระเนนะสหปัญจศิลาเยจังเมสมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสารนังเกจหามิพุทธังสารนังเกจหามิมังสารนังเกจหามิวามังสารนังเกจหามิเตจัมเปพุทธังสารนังเกจหามิตุเตจัมเปพุทธังสารนังเกจหามิเตจัมเปธัมมังสารนังเกจหามิตุเตยัมเปธรรมังสารนังเกจามิยัมเปสังฆังสารนังเกจามิตเตยัมเปพุทธังสารนังเกจามิตยัมเปธัมมังสารนังเกจามิตเตยัมเปธรรมังสารนังเกจามิตยัมเปสังฆังสารนังเกจามิตเตยัมเปสังฆังสารนังเกจามิสารนังเกหะนังปริปันนังอาเมพวันเตนาติปาตาเวรมณีสังฆาปเตียงสมาธิเยียมิสมาธิเยียมิตเนียเตียเนียเวรมณีสังฆาปเตียงสมาธิเยียมิอะตเนียเตียเนียเวรมณีสิกขาปเตียงสมาธิเยียมิเมสมัชฌาจาราเวรมณีสิกขาปเตียงสมาธิเยียมิสาวิติเวรมณีสิกขาปเตียงสมาธิเยียมิมุสาวิติเวรมณีสิกขาปเตียงสมาธิเยียมิรามิระยะมัจจปปาตาภานาเวรมณีสิกขาปเตียงสมาธิเยียมิยะณีสิกขาปเตียงสมาธิเยียมิปัญจสิกขาปฏิติสาทุกังกัตวาปมาเตนะเตจักกาลังสัมมาระคิตัมเปียงอาเมวันเตเนสุขตังยันเตไสเนนะโภคสัมปติยไสเนนะนิพุตังยันเตตัสมาสิลังวิสาเทเจสาธุสาธุสาธุตเตจันตลังเทวิเมียนเนเตเปรันเตเจเกียเมตระวันกะหันเลเกหวัฏธรรมจลทลวิสเมยาตกันทังตเนเกตังทันตาสัมติเกยังมุนิวรวจนังสาธุโวเมสนังนธรรมเมสวรรกาลาอายัมกตันตาสวรรกาลาอายัมกตันระหัตโตสัมมาสัมพุทธัสสะสัมพุทเทอัตถวิสัญจเวทสัญจสหังเกปัญญสัตสหาสานินัมเบียมิสรสาหังเตสังฆมัยตุสังฆายะตาเรนินัมเบียมิหังนัมการะนุเพียเวนะหังฟาสาเปอุปาตเวอเนกาอันตรายาเปวิดาสันโตอาเสสตาสัมพุทเทปัญจปัญญาสัจจตเวสัตสหาสเกเรนินัมเบียมิหังนัมการะนุเพียเวนะ
นะหันวาสัพเพอุปัตเวกาอันตรายาเปวิญญาสันโตอาเสสตาสัมปุนเตนะโวเตระสเตอายมิสรสาเตสังธรรมัยจะสังกายะตเรนะเมียมิหันนมการานุปิเวนะหันตวาสัพเพอุปัตเวอเนกาอันตรายาเปวิญญาสันโตอาเสสัตตาปันนิเทนัตตาปันทายะปรมาตปารมยาปัญจมหาปราชาเกเตสาจริยาปัจจมาภเวแก้วเพียวแวกันตังเจียตังอภินากรรมนังปฏิยนจริยังโพธิภาลังเกมีรวจยังสัตตังปาราตังการัมตาอายัสมาอานันตเทราวยการัญญังวากาเดสตสหัสเสสจักรวาเลสเทวตายาสานัมปริกันหันตยัญจเวสาลยัมปเรโรเกมโนสตอปิกสัมโพปราจิตปาลังเกเสเสปตวิปาตเรปิเสเตสาปปนเทียนังอาเกมปะตอปมาตตสเนขาตังนังสหติตังสตินาสมหันตาจสิยตังพระมจาริสปเดกนังกายกรรมังเวียจากรรมังปเดกนังปณิติเตปเดกนาปเดกนานิกัตวานลพันตเถปเดกเนชารพระอังสัมปธรรมเนนเพียเวนากระทอดพวงสัพสังเกียนเพียเวนยาน้อยอันเพียในกระสันพวงสติสาวไทยประวันเตสวสได้จังไรอ้อยบางสับกาสาวเวลี สาธุสาธุสาธุ เสสุกตังกตังเยสัตตาสัญญินาวอัตเยจะสัตตาสัญญินาวกตังปัญญพลังมายันสัพเพปิยติเยตังกตังสวิติตังตันนังปัญญพลังเมเยเยจตาทัตเจียนันตเตเวียควันพานิเวตยุงสัพเพโลกามเยวันตาเอตุกามนุญญังโพจนังสัพเพละพันตุเมมาเจตสาเตสัตตังลายจะไปโจนไอ้ลูกจูนก็ดอลูกเออเธอเอานะเราไปลูกเป็นเปิลประมามือ
បានស្លាប់ទុកទៅណាទីណាអសតចំណាយប្រគំព្រៃអង្គទុកក៏រកទឹកយកមកទូលេបាដើម្បីលោកភៈក៏បន្តែយកខ្ញុំពុំអ្នកព្រាមនៅទៅបានផ្លែតែទឹកនឹងនៅខេត្តណានៅទីកន្លែងណាសូមអ្នកអធិប្បាយជុំលេបាបានជ្រាបប្រសិនជើញបាទទឹកអណោទឹកស្រះនេះខ្ញុំបានមុននឹងតងបានអត់គុំកងបងសច្ចាបើសិនជាលោកទេបាមានផកព្រៀងវាសនាពិតប្រកបមែនសូមឲ្យសកៈទេវរាជនិងស្ដេចទេវតាលោកប្រទានទឹកមកដល់ដៃខ្ញុំបាទទាំងពីរបាទសាធុបបីណាលោកបានអធិប្បាយឲ្យអធិប្បាយទៀតណាលោកប្រគំភ្លេអង្គទុកទៀតណាទៅទឹកនឹងនៅខេត្តសៀមរាបទៀតណានៅកណ្ដាលស្រះស្រង់ក្រោមដើមបតុងកដើមជើងគូសពលេខបំពង់ទឹកនោះចាក់ពីភ្នំកលែនទៀតណាក៏ប៉ុន្តែបានមកហើយទៀតណាក៏ប៉ុន្តែយើងខ្ញុំជាអ្នកបម្រើការលោកបាពេជ្រពលមមើលទៅគឺតែទឹកនោះសុទ្ធសារាយទៀតណាសូមឲ្យគ្រួសារសុខុមារនៅតាមប្រគំភ្លេផាត់សារាយបន្តទៅសូមជើញសាធុចេកមាសងាយចេកប្រាំងអោ
មហាអលោកមានអោណាជែកមាសងាយជែកប្រាំងអោថ្លៃខ្ញុំមកទាំងមហាអលោកមានដឹងលើអោណាដឹងលើជើងពៀនអោថ្លៃខ្ញុំមកសូមទៀនពីសាអោណាដឹងលើជើងពៀនអោថ្លៃខ្ញុំមកសូមទៀនពីសាអោណាដីផ្អែមមកទឹកផ្អែមអោថ្លៃខ្ញុំមកផ្អែមណាស់អោទាំងមហាអោណាដី បាទចាន់ជាយ៉ងស៊ូហងសុកហងកាត់កាន់ស្លាមកពេញលក្ខណៈកូនស្រីលោកប្របានក្នុងឱកាសស្មានទៅជាបានសេចក្តីបរមសុខមែននោះបើសិនជាមែនបានអីជាបន្តនាងតូចស្នាងអកណាយកូនចោះអំបូរកូនផ្កាកូនណាម្ដាយអ្នកកាត់ហើយតែខានណាស្លាម្ដាយនឹងរីសពអស់អោចំណៃទួងមានជាតិហើយកូនណាជាតិវិញហើយកអូនចាត់ណាប្រៃកំសត់កូនណាហ៊ានណាយកពិសាម្ដាយស្រណោះខែ6ស្ងួនអើយរហូតចូលដល់
នឹងហើយម៉ែនៅនឹកស្រឡាញ់លំបាក់មកដាច់មិញអត់បើគិតចិត្តពិតចង់ឃើញមុខពិសីណាស់ហើយជប់សោតប៉ុណ្្នឹងហើយឃើញថាម៉ោង7:08ហើយណាកូនណាបើចឹងអូនណាជាងពេកកូនយើងទីទៅណាអូនកូនយំអត់បានទេចាំពុកវាសុខខាងរឹកកូនស្រីមកដាក់កូនកុំយំបាននឹងជឿបំពេញពីខ្មុំកូនគេងនោះគេងថាខ្លួនណាសួស្ដីមែនអងបានមែនបានអ្វីជាជ័យថ្ងៃរះលោកអាយអើយអណាណាថ្ងៃរះរស្រីក្មេងចាស់ជួបជុំអកងកងអណាណាអកងកងតន្ត្រីអោប្រពងលោកអាយអើយរងំដូចផងលៃតាមថ្នាក់ស្គរបន្តល្វើយល្វើយអោណាណាល្វើយល្វើយ
មុខក្រោយឆ្វេងស្ដាំគ្រប់មុខលោកអាយអើយទុកតាមចំណាំអុជធូបទៀន5សូមម្ចាស់អត់ទឹកដីអណាណាអត់ទឹកដីអមនទីលោកអាយអើយលូស្លាអមរីសូមម្ចាស់ទឹកដីសូមជ័យអមង្គលអណាណាព្រាមមកនឹងអើយដើរតាំងអូចៅអើយព្រាមមកនឹងអើយដើរតាំងអើយកាត់បំណាំងអើយខែប្រាំងមកពីស្រងឆ្ងាយមកពីស្រងឆ្ងាយសំផងរួមបានបងវាបងរៀងបងស្រីរូបរាងក្នុងការប្រតិបត្តិបានស្រីបងក្នុងនេះនោះបើសិនជាមានបាននេះគឺបន្ត
ដល់ហើយតាមពួនព្រះអាចារ្យជំនួនឲ្យត្រៀបប្រាអ្នកផ្លូវចៅមកការស្លាអមង្គលការស្លាមង្គលស្រីល្អអសជ្វាថ្ងៃបានពីលាពុំងាអមកដល់កៅគុំទូមនិញចេញមកហើយអនីមកអ្នកមហាឡើងគល់សុំឆោមនិមលចេញតទួលបងចេញតទួលបងចំនួនជូនផ្គាប់ភ្ជាប់ចិត្តណាជីវាតាមប្អូនប្រាថ្នាស្នេហាអមៀងបងទាំងឈើសង់ថ្មីអត់ដីឲ្យអបីខ្នងចំនួនឲ្យអចំណងចំនួនចំណងក្នុងថ្ងៃមង្គលកាក្នុងថ្ងៃឲ្យមង្គលកាសំឡគ្រឿងក្រៅចុងធ្វើសុទ្ធតែចំណានចំណាប់ចំនួនណាស់កលយានចម្រាញ់ចម្រើសរឿងអហត្ថថាប្រណិតណាស់អូនអើយសំសួនឲ្យអយល់ថាញាតិមិត្តណាយព្រៀបប្រាញាតិមិត្តព្រៀបប្រាចាំតទួលស្រីចាំតទួលស្រីសំងំស្ងៀមនៅចិត្តប្រែក្រឡាំងយើងខ្ញុំជាវិបាលប្រកួតពេចពលមើលគឺថាស័កសមហើយក៏ប៉ុន្តែក្នុងគណៈពីក្រោយយើងខ្ញុំជាវិបាលមកគូលសុខប្រកបរាប់ជាទៅដល់ផ្លូវស្រីដើម្បីដាក់សាជាថ្មីហើយដល់ផ្លូវស្រីដើម្បីណារកផុសពីបណ្ដាការព្រមស្លាប់ដកស្លាកកន្សែងស្លាប់ធម្មរណស្លាប់ប្រព័ន្ធស្លាប់កំណត់តាមភូមិព្រមដល់ផ្លូវជឿ36មុខលើកយកជូនវិបាលឲ្យចំពិធីមង្គលការកូនប្រុសកូនស្រីវិបាលថ្ងៃតែម្ដងសូមជម្រាបសូមជឿចាសូមទានជ្រាបសូមជម្រាបដល់លោកមេបាការវិគ្រាមុនខ្ញុំបាននាំនៅភ័ព្វភេបណ្ណាការលោកមកជួបមេបាហើយក៏ប៉ុន្តែលោកមេបាមកគប់រាប់ជាម្ដងទៀតឲ្យនៅខ្ញុំរងនៅភ័ព្វភេបណ្ណាការមានចេកទុំនំផ្អែមព្រមទៅស្លាកដកស្លាកកន្សែងស្លាកថងរងស្លាកពពកស្លាកកំណត់ការជាធំព្រមទាំងផ្លែឈើ36មុខដើម្បីយកមករៀបអាពាហ៍ពិពាហ៍កូនប្រុសស្រីរបស់លោកនៅក្នុងថ្ងៃនេះតែម្ដងចាឥឡូវនេះខ្ញុំនោះក៏រកបានមកហើយដែរចាសូមអញ្ជើញលោកមេបាពេចពលមើលថាតើគ្រប់ឬមិនគ្រប់យ៉ាងណានោះសូមលោកមេបាមានប្រសាសន៍បាទមកគូសូមរៀបប្រសាសន៍ទៅដល់ផ្លូវស្រីដើម្បីដាក់បានជ្រាបរីឯមេបាក្មេងៗនេះលោកច្បាស់ទេណាលោកមេបាចាស់ខាងនោះលោកមើលមិនឃើញទេណាសូមឲ្យដល់ផ្លូវស្រីដើម្បីណារាប់វាអំពីព័ត៌មានដាការព្រមផ្លែឈើ36មុខជួយមេបាបន្តទៅសូមជើញចាសូមជម្រាបដល់លោកមេបាការវិគ្រាមុននេះខ្ញុំបាននាំនៅព័ត៌មានបណ្ដាការព្រមទាំងផ្លែឈើ36មុខខ្ញុំមកជួយលោកមេបាហើយក៏មិនតែលោកមេបាលោកមានប្រសាសន៍ថាលោកមេបាក្មេងៗនោះលោកមើលច្បាស់ចារីឯលោកបាចាស់លោកមើលមិនឃើញចាលោកពឹងឲ្យនៅខ្ញុំជាអ្នកផ្លូវស្រីនេះរៀបរាប់ផ្លែឈើជូនលោកមេបា
ចាបើចឹងទេនាងខ្ញុំក៏សូមគង់ពរដល់គ្រួសារសុខចម្រើនចាដើម្បីមករៀបរាប់ផ្លែឈើជលិបាចា ស៊ូហងសុកហងចម្រើនផ្លែឈើនៅលើល្វែងច័ន្ទជ័យក្នុងឱកាសព្រឹកនេះពិតជាគ្រប់36មុខបានតែក្តីព្រមមកសុកមេនងបើសិនជាមែនបានអីជាបន្ទោយើងខ្ញុំជាវិបាលបង្គោលបានពងពររកឧស្សាហ៍សុខចម្រើនជាញាកណ្ដាលដើម្បីរាប់វាអំពីភ័ព្វភាពណាការប្រងផ្លៃឈើ30មនុស្សទុកលេបាឥឡូវលោកនាំមកហើយជាណាក៏ប៉ុន្តែយើងខ្ញុំជាវិបាលបង្គោលពិតបលមលមើលទៅអំពីផ្លែឈើមួយទៅទៀតណាក៏ប៉ុន្តែពិនិត្យទៅគឺតែមិនទាន់គ្រប់ពីមូលហេតុអីសូមប្រកបពីមានប្រសាសន៍ជួយវិបាលបានទៀតក៏សូមជឿបាទប្រពៃណាស់ទៀតណាលោកមានភាសាហើយមានភាសាទៀតមូលហេតុដែលមិនគ្រប់នេះទីមួយល្វែងជ័យល្វែងចាន់លោកវិបាប៉ុណ្ណឹងហើយដាក់មកអស់ទៀតណាហើយមួយគឺចំណាយទៀតជួបជាជួបភាសាអស់ទៅហើយមួយចំណាយទៀតទុកក្នុងជំរកជ័យសម្រាប់បម្រើភ្ញៀវពេលល្ងាចទៀតណាអំពីនៃកិច្ចសន្និបាតគ្រប់ក៏ប៉ុន្តែក្នុងគណៈទីក្រោយយើងខ្ញុំសូមពំពោរកឧស្សាហ៍សុខចម្រើនប្រគល់ភ្លេងបានទៅដងលើកពោះភាពអនាការថ្វាយដល់ជំនឿផ្ទះបន្តទៀតហើយមួយចំណែកទៀតទៅណាដល់លោកវិលត្រឡប់ទៅវិញទៅណាលោកមកជើងទូកទៅណាទៅវិញជើងទឹកទៅណាវត្ថុដែលកសលរថយន្តនៅប្រមាណយើងខ្ញុំជូនដល់អ្នកទៅណាសូមអ្នកទៅតាមការគួរជើងជើងបណ្ដៃកតោទៀតបាទអ
ឲ្យលោកមេបាប្រុសស្រីបានសេចក្តីសុខណាលោកកាយកុំបីអោក្លៀងអាក្លៀនហើយបាទសូមជូនពរជោគជ័យស្រីសួស្តីលោកម្ចាស់ទាំងពួងដើម្បីខ្លួនទាំងពីរជួបផ្ទះពុទ្ធពរពូបកាយុវណៈសិក្ខាពលៈបដិធានអ្នកកុំបីក្លៀងក្លៀនឡើយអនាទូក៏លឿនឡើយកើយកូនណាយកើយកូនត្រោយនេះអនាទូក៏លឿនឡើយកើយកូនណាយកើយកូនត្រោយនេះ
សំមាបើថយអើយសំបើថយមកសំមាបើថយអើយសំបើថយមកថយចាងជំរកថយយកសំណថយចាងជំរកថយយកសំណសំបើថយសំបើថយណ សូមជួយជោគជ័យឲ្យមកអត់គ្លៀងគ្លៀនចម្រើនឲ្យរុំអត់រវីនសាកលអើយប្រពៀនដោយគុណ ភាសាកន្លះអូមានកន្លះអញ្ចឹងទេហ្នឹងហើយហើយចុះកុំថែមបាន4ភាសាហ្មងទៅអត់ទេមកអញ្ចឹងបងអស់ដូចថាលាចាក់ខាបត់ហើយអស់និស័យមួយពុទ្ធសាសនាហើយហ្នឹងហើយហើយបួសនឹងបួសស្ដាយស្រីហើយក៏បួសសងគុណម្ដាយបួសសងគុណម្ដាយចឹងទេអីស្មានតែចម្រៀងគេបួសស្ដាយស្រីអត់ទេអត់ស្ដាយទេស្រីចាអ្មិចបានអត់ស្ដាយ
ស្រីស្អាតច្រើនណាស់ ចាច្រើនណាស់ តែនៅខ្វះឡៅស្រីល្អ ចា ស្រីស្អាតឥឡូវតែខ្មៅញងខ្មៅដូចកញងវាប្លេត្រីណាតែ2 3គីឡូចោកចៃ អូនឹង BA3 ហ្នឹងហើយស្រីស្អាត ចា តែបើស្រីល្អ ចាស្រីល្អយ៉ាងម៉េច ល្អរើគ្មានទេ ល្អយ៉ាងម៉េច អូនឯងដឹងបងហៅអូនឯងមកមានការអីទេ អត់ដឹងទេម្ចាស់បង ថ្ងៃនេះប្រអិនទុំស្គរជ័យ អូទុងស្គរជ័យ ប្រមងបោះចុងកោះ ចា ហ្នឹងហើយដើមកោះឲ្យមកជុំ អូ នេះអស់ មកជុំល្អណាស់ ហ្នឹងហើយថ្ងៃនេះផ្អើលអស់ហើយឋានលើ ផ្អើលទាំងកើទាំងឋានកណ្ដាល រៀបចំពិធីមង្គលការបត្រាបត្រីកូនលោកមេបាននៅគួរស្រូវយើងហ្នឹង អូនៅចិត្តរង្វង់មូលហ្នឹង ហ្នឹងហើយនៅចិត្តវងមូយើងហ្នឹង អូ លោកមេបានអូនដែរលោកចាត់តលៀងណាស់ ចិត្តតលាយ ត ណាស់ លៀងតាំងពីល្ងាចមិញ ល្ងាច អូយលោកខិតខំសម្រិតសម្រានជួលមកសិតតែអ្នកមានមុខមានមាត់ មានមុខមាន សិត មា តែ ត់ អ្នកល្បី ល្បី ដូចជាសំអាងការ សំអាងការ តារ៉ាត់គោដល់ល្បី ដាវ៉ាត់គោ ដាក់វត្តគោដល់ល្បី ចា អូនឯងប្រមាណវាអ្នកកំដរទាំងសងខាង អូសំណាស់ម្ចាស់ប កូ ង នកំមុំនិងកូនកំឡោះ សំណាស់ សំលៀកបំពាក់បុរាណចំបុរាណ សម័យចំសម័យ ឆ្នាដៃផាត់មុខធ្វើសក់ មិនធម្មតា អូនឯងនិយាយពីគ្រឿងអលង្ការតុបតែងរចនាកូនកំមុំនិងកូនកំឡោះ សិតតែគ្រឿងខ្មែរ សិតតែគ្រឿងខ្មែរលេខ ចា 1សិតតែគ្រឿងល្អ ចា និយាយពីលំដាប់បោះដាវ៉ាត់គោយើងខ្ញុំ ចា អូនឯងដាក់តែងនៅលើតុជ័យនេះ ចា សំអាងការខ្លះអូនឯងមិននិយាយដើមទេ ចា និយាយពីលពៅសិតតែច្រេះ ឆេះ អូយពេលគឺបានការដាវ៉ាត់គោយើងអូ សិ ន ត ណា តែថ្មី ចែកចាំងសិតតែមា ដាំសិតតែត្បូង សំអាងការដាវ៉ាត់គោទទួលជាកញ្ចប់ កញ្ចប់ មកត្រឹមយើងគួរស្រូវដឹងម៉ានទេ អត់ដឹងទេម្ចាស់បង 5700 នេះក៏ថ្លៃ ឲ្យអាចារ្យអកដងជាងថត លបាំ ហ្នឹងហើយលបាំ អូជាពិសេសអ្នកផាត់មុខមាន ពូ ទឹក ថ្លៃណាស់និយាយពីបុគ្គលិកបោះដាវ៉ាត់គោលោណាស់ រូរាយរាក់ រូរាយរាក់ទេ សេវាកម្មល្អ ល្អទាត់ចិត្តណាស់ ជូនកូនប្រុស និយាយពីសម្ដីវិញល្អណាស់ សំណាស់ អត់មានកំហកកំហួបោះបោកដូចមន្ទីរពេទ្យខ្លះទេ អូសិត ហ្នឹងហើយគ្រូពេទ្យខ្លះអូយយើងកូនតែមើលអូនណានិយាយពីសម្ដីអូនណាយ ចា ដូចអ្នកអត់បានចូលសាលា ចាមិនដូចក្រុមការងារដាវ៉ាត់គ្រូទេសំដី ល្អណាស់ពុកម៉ែណែមើលទៀតណែមើលស្លាពណ៌លូពណ៌ការកន្ត្រកអូនណាយស្រស់ស្អាតណាស់ ចា និយាយពីលោកមេបាជួដាវ៉ាត់គោលល្បីហើយជួលហៅអាចារ្យកាន់ពលាមកដល់ល្បីទៀត ចាអូធ្វើស្អី កាន់ពលាចា អូ ឃើញយ៉ាងនេះមិនលោកមកខំលីមក3មក4ទេ ធ្វើអញ្ចឹងសំដីអាក្រក់ណាស់គេហៅធ្វើលោកគ្រូអា ភា ចារ្យ សាខ្មែរចាស់ពីបរមបុរាណមកលោកអត់មាននិយាយចំការវិរុទ្ធទេ អត់ចំទេ តាមតំបន់ អូគេនិយាយធ្វើចឹង ហ្នឹងហើយដូចអ្នកកពើនិយាយផ្សេងណា និយាយមិនទៅបង ហ្នឹងហើយអូនឯងអត់ចេះភាសាកពើទេ អត់ចេះទេបង អីអូនឯងអត់ដឹងហ្នឹងចាសួរលោកឪពុកខ្ញុំមកពីខាងខេត្តតាកែវលោកចឹងភាសាកពើ កពើទេតកម្មនិយាយដូចគ្នាណោះ ឆាតកពើដឹងអីឆាត ឆាត ហ្នឹងហើយ ទៅឆាយជ្រូតជ្រៅ តែឆាយខូនជ្រៅដឹង ទៅឆាយជ្រូតជ្រៅកុំទៅយកឆាត ហ្នឹងហើយឯងយើងខាងកណ្ដាលស្ទឹងយើងខាងកណ្ដាលហ្នឹងនិយាយផ្សេង ចាអូ ហ្នឹងហើយ ខុសតំបន់គ្នាណាចាបង ចាស់ជាប់មុនអត់មាននិយាយពីអាយុទេ អត់ទេ គាត់ដល់ជួបគ្នាហ្នឹងមនាងទេ ចា មនាងអាយុប្រហែលហើយ អូហើយគាត់អាក្រក់ស្ដាប់មិនចាំបង ទេភាសារបស់គាត់ ភាសារបស់គាត់ចឹងហ្មង ហ្នឹងហើយ ចាឥឡូវអធិស្ឋាន មែនតើ ចាំម្ចាស់បងកើតតន់ដែរណោះ ខ្ញុំគឺសូមម៉ែខ្ញុំ5 ងាប់ស្មានតែកើតតន់ អាណាកើតទុំមកកើត85នេះ ចាប់ខ្ញុំសួរម្ចាស់បងជំរាបសួរបងអត់សិនអត់ស្គាល់គ្នាហើយបងអាយុប្រហែលហើយសួរចាំខឹងអត់ចា អត់ខឹងទេអាយុហ្នឹងភាសាចាស់ក៏គួរសម អូអញ្ចឹងទេអី ណែអរិយធម៌ខ្មែរវប្បធម៌ខ្មែរឲ្យជួបគ្នាគឺលើកដៃទៅពះស្វាគមន៍និងជំរាបសួរ សួរគេហៅថាខ្មែរចុ ហ្នឹងហើយហៅថាខ្មែរអរិយធម៌ខ្មែរអូយលោកបេបានសម្រាប់សម្រាងជួលមកទៀតណា ជួយ៉ាងណាទៅបង ជួលចុងភៅដល់ល្បី ល្បីទៀត អូណានិយាយពីបបោព្រឹកមិញឆ្ងាញ់គ្រប់ឆ្នាំ ឆ្ងាញ់គ្រប់ឆ្នាំ និយាយពីវែកបងហៀវចំតែបកា អូសត្វតាសាច់ ហ្នឹងហើយអូនឯងបបោឆ្ងាញ់កន្លែងណា ខ្ញុំឆ្ងាញ់ទឹក អូនឯងអាចពាក់លេងទៅហើយ ចា និយាយពីលោកបេបានជួលមកទៀតណា ជួយ៉ាងណាទៅបង ជួលមេខោដល់ល្បី អូមេខូសម្លេងល្អណាស់ អូណាអត់មានខ្ជិលច្អុសទេ ចាហើយកន្លែងបានល្អ ពិធីការរៀបចំ banner ចា អូនឯងកន្លែងមើល banner banner ស្អាត មកក្រុមពលីតាំងរៀងមិញ អូយវិញមិញខ្ញុំ អូ មិនទៅប ណា ង តវត្តគូសម្រាប់សម្រាងសិតតែផ្កាល្អ អូយស្រស់ណាស់បង តាំង អ ពីរៀងមិញនៅតែរីកស្រស់ អូយស្រស់តាំងពីល្ងាចរហូ តាំង ត ព្រឹកមិញក៏នៅតែស្រស់ ស្រស់ទៀត តែមើលយប់ឡើងក៏នៅតែស្រស់ តែស្រស់ ដល់ពេលចប់ហ៊ូហើ
แต่สรอ ไม่บานสระมาโหด กาจัว ไหนใครจอเรียบรวมมาไงสระกับกาจัวน้อง เจ้าบอลไหนจัวเยอะกาจัวไปเยอะกาสวไปเอาหัวปอนหัวเบิ้ล จ้ามาจากบองแต่อย่างนั้นก็นึกแต่สะอาดจ้า อาปะไป จ้ามาจาก แน่โอนใส่ จ้า ทำไมออมเตอร์ซองใจยังเกิดบ้านตับจักกำลังแต่ทางกระดาเปลือกเคลีย จ้ามาจาก ยอมส้มลึกในกุนนอสกะเทวีได้ในสไลเทวดาส้มปังตับจักทางสำลังแต่นี้ทางกระดากนาส้มมาคืนกองเปลือกใส่โต๊ะจักรเลยจงป้องพัฒนาเฮ้ย นี่ทำไมมาจากบองแล้วก็ลือเอ็มกรอกสนับไหม อดได้บานเบาเต้ แต่บานตาเต้ นางไงโรงดำโป่ง โอ้ตาโรงบอง นางไงคลันโกคลันโกโรงดำโป่งเอานายคอนแต่บานเพลท เขินเพลียม เอานายผมใบอ่องกับปงแต่รีแต่จ้องเนื้อคางยังกูเสือ จ้า แต่สะอาดได้เก๊กูกันดา ซ้อมนะมาจากบอง เอาได้ดังทากูกันดาน้องอุปนิสัยเทวดาจ้าเมากันนอดจูบเนี้ยจะกูสว่าไม่แพ้เยียนักดันทามานเจี๊ยดไอเต้ ตั้งเตมาจากบอง รำปอนเจี๊ยดแต่เจี๊ยดนังไฮเปอร์ โอ้อยู่ชนำนบ นังไฮเอานายก็เลยมือโกนกับมอม กงกับมอม โกนกับมอมโซพาเดือด จ้า ไอ้โกนเวลาเยอะขยมเปลือกน็อต จ้า นังไงสะสมอัดจ้อ ซ้อมนะบอง เอานายก็เลยมือโกนกับมอมหล่อรูป กงประหล่อเรียง แน่ไม่เดียงบาลอโลคิดจังพนอลเหมือนไอ้หมื่น แหนพนวลไอ้มาจากบอง จังเอาโซพาเด็ดนังโปรน็อตอันยมบันังคืน มันเชียร์กงขยม บอก เต้ มวยนางคุยเลือกไอ้อันยมตราเชียงเอามวยนังเลือกซีโจมีประการจานเชียง มันเชียร์กงกับมอมขยม เอ เต้ อ มาจากบ โซ อง พาเด็ดเอาไอ้เนี่ยอันยมตราปันนั่งอะแม่เนเผลน็อตยังไม่มาตังพีแต่ก้าวอันยมตังพีหรืองี้ โอ้ยย้ำตังไปอย่างนี้ นั่งไง จำปรักไม่เงือบไปย้ำตังไปเมาประมาณ เงืออันยมตังพีเมาใบเพลือ โอ้ยเงือบตังไปเมาใบพลึง เจ้าบอดาบานโคดามาถือคลุ้น โอ้ยจังมันในย้ำยกแหงยก ยัย เจ๊ พี่โอ อ๋อน่ามาจากบอง บนกากะลาคายมาคายสมัยนั้นรู้ไอ้เผลน็อต มันจังไป ร จาก ส บอ ซาง บรสซอรสซาบรสซอ มาตื้อ โอ้ไงมุนนะเอาไงตั้งไม่เจ็ดดองไงกาเนอะ จ้า เสียแต่เทิมน้ามอคางว่าเพียดี จ้า อดใจจีลานจีไงเด้ อันจีไอเติมมา ยั จาก ง ไห ไง น ดาวเมา โอ้กงปลอกยำตามตรงปรามหักเต้าตั้งปีตะเกว บ้านของปุ้นสะอาด ให้มาไปสรอกนาตื้อ เลยสอกน้าพลน็อต เลยจองสา จวมซานอ้อมเมตะไก่หงจุ้งไอ้สมาตะไก่ ให้น้องอวดมาไง โอ้นึกเพียเฮียน้องลูกกา ไปโรยกับเราจี ให้แต่กูบอกกวดเอาไหน จะตาทำไปแปรไป นั่น นี่ ไงจุ่มเบียร์ตัวเพลินน็อตให้เพลินน็อตตัวสภาเดินตามมาแย่นะดอนนึงดอนคางใครเพียไปเฮียเนาะ เรียนภาษาไทยในที เรียนสลับเนี่ย เรียนเดินสลาจะมวยเนี่ยโอ้นายสอบนะสอบนะบ่ายจังหวะขาดเปเปลี่ยมองดอกเชียงไฮเปิง จ้ามาจาก ทาง บอง สุภาเด็ดเอาอย่างยมสวากุมเฮียกันโยอาดอมลูกจุ่มเตียวให้เรื่องใดสวากุมออกกุ่นพ้องนะสุภาเด็ดนะปองรอบใบใส่จำหายมวยปีใบ สภาระกอนเมียมาได้กอนนายยมดักโยกันแต่โยเยอะไงปานกะลักเมามาโกน เขาเลือกใดออกกุ่นกวาดพองอาดอมลูกจุ่มเตียวพวกแม่บองพออนสุภาเด็ดโกนกับมอมคือย่อมมันยมสลอที่ไม้ สลัดไหม มาโดยโซเพียสัตโบราณบานโบธายิงยมอ่อยสระเติบออกจัดมาได้ปาโกนกับมอมยืนเขี้ยวมายมซามเมนซบดอลวอตเมียนแกจะยุดเตี้ยได้เอาสภาเด็ดมวยมาลงไปจ้านะมาเอาคนลงไปจ้าทวายมอสภาเด็ดโกนกับมอมเอาเนี่ยยมสลับเป็นหนึ่งทางกูเสือจำมือโกนกับลอกยมมาปีจวมชันโอ้สบายแต่ทำไมก็ได้ไอ้กิ๊กแปรจะแปรไอ้นู้ เฮ้ยแดกกับน้องคลายเตียดังแต่ด่าแปรนะโน้เกี่ยงยังให้ต้องชนะแกด่าแปรนึงหายได้แกใจยัง ในแกพวกโยทำไมสะอาดเด้ โอ้แกปวดเยอะทำไมล่ะเฮ้ยแม่เด้อะไรนะชมปวดเยอะกับอาปูสะอาดเนี่ย โอ้ยเราซูโดนกับเราพวกโยกับเราผู้สะอาด จมเดียดซัวรำน้อยไม่มีคืนกับดอมเพียเยียบอกรอนน้อยแต่ยมออด คือย มแบบไอ้เต้าผัวน้อยยมแบบไอ้ การกลัว กา กาตะกูนโดยลูกอายลูกก็เอากาตะกูนเมียนแต่มวยนั่นมาหน่อย โอ้ย เอานายเอาไปจังเลยอย่างนาปอปยังมาเชิญอ๊อ ครับ แล้วในคำเผยเยอะเนาะเลยอย่างนาก็มอยเข้ามาเกี้ยนะบอกขยมรอไปผลน้อยจำมันยมให้เลือกใดออกกุนเพียงนะผลน้อยนะมวยปีใบ
ពុកម៉ែបងប្អូនព្រោះដល់ខ្ញុំមកញឹមសំទេទៀន សំ បាទកលបុតកលធីតាខ្មែរយើងណាអរិយធម៌ខ្មែរបើខ្ញុំសំមែនសូមផ្ដល់វត្តមានផ្ទះដៃជូនប្រុសដល់មួយមកលោកម្ចាស់ណាជ័យយោបាទដើម្បីយើងមកឲ្យអូច្រឡំ អាមិនចាស់ម្ចាស់ អង្គទាំងពីរញញឹមសំណាស់ សំណាស់ម្ចាស់ ដូចសុភាសិតបុរាណលោកបានពោលថា យ៉ាងម៉េចទៅ ទាំងគូហើយក ូនតៅវៅ មួយសមួយខ្មៅ ឡហើយសំ អូនហើយទាំងគូហើយក ូនប្រវត្តិ មួយអោនផឹកទឹក មួយចឹកកាស្មៅ សំគ្នាណាស់ដោយសុភាសិតបុរាណលោកបានពោលថា គោលយ៉ាងម៉េចទៅបង ស្ត្រីល្អចរិយាមាន5ប្រការ ការទី1 លំអដោយសារថ្មិញ ការទី2 លំអដោយសារសាច់មុខ 3 លំអដោយសារសក់ ទី4 លំអដោយទាំងដំណើរ ហេហើយល្អដំណើរទៅធ្វើអញ្ចឹង នេះដំណើរខ្ញុំទេ អូ អើយ ទេវតាចុះការទី ប្រការទី5ល្អវិវឌ្ឍនាការ 5សំណាបង អូនអូនមានឆ្ងល់លំដាប់ដែលនៅរៀបចំនៅតុកជ័យនេះទេ ឆ្ងល់ណាស់មកចាស់ ការស្លាជ័យនេះ ការស្លាណោះ អូនមានឆ្ងល់ថាផ្កាស្លាជ័យហ្នឹងគេតំណាងឲ្យអីទេបើ ដឹងទេមកចាស់បង តំណាងឲ្យផ្កាព្រំចារីរបស់កូនស្រីរបស់ស្ត្រីខ្មែរ អូអញ្ចឹងហ៎ ហ្នឹងហើយគេថាផ្កាស្លា ការស្លា អូនមនុស្សស្រីគ្រប់រូបចង់បានផ្កាហ្នឹងណា ចា មិនចង់បានផ្កានេះមកតើងមករៀនមកតើងពីរៀនហ្នឹងឯង ចា ហ្នឹងហើយអូនឯងមានឆ្ងល់លំដាប់ជ័យនេះទេហ្នឹងទៀបជ័យ ទៀបជ័យ ទៀបជ័យហ្នឹងអូនឯងដឹងគេតំណាងឲ្យហីចាស់ជាស្រ័យក្រុមណាអាដាមលោកជំទាវគេលោកខ្ញុំនិយាយទៅខុសណា ចា តាមិនអស្រួយទេអាហ្នឹងសុភាសិតបុរាណលោកបានចែងមក ចា គេតំណាងឲ្យសុដន់របស់ស្ត្រី ចាមកចាស់បង ហ្នឹង ចា ហើយសុដន់ទាំងគូ បានឃើញគេឲ្យតែក្មេងៗដែលនៅស្រឡាញ់ ព្រមចារីកាន់ហ្នឹងហើយ ទៅឲ្យកាន់ ហើយអូនឯងដឹងថាដាក់នំហ្នឹងនឹងក្នុងហ្នឹងគេតំណាងអីហ៎ អត់ដឹងទេមកចា តំណាងឲ្យស្ត្រីហូបមានឲ្យជារសផ្អែមល្វីងជូរចត់ ចាចំណែកគ្រប់បែប ហ្នឹងហើយមានចំណែកគ្រប់បែបយ៉ាងហើយសុដន់របស់ស្ត្រីហ្នឹងមានទាំងគូហ្នឹងខុសគ្នាទៀត ចាមកចាស់បង ខាងស្ដាំមានរសជាតិផ្អែម ចា ខាងស្ដាំ ចា ខាងឆ្វេងល្វីងជូរចត់ ចាប៉ាត់មែនអត់ បើ ណា ចឹងឃើញអស់សេចក្តីពើណា ចា ឃើញថាម៉ោងម៉ានអី ចាមកចាស់បង ហួសស្រីសួស្តីពេលផ្ទឹមក៏ប្រើកូនស្រីលោក ចាមក បើ ចាស់ ចឹងយើងគិតជប់យកកន្ត្រៃទៅអូនណាខ្ញុំសូមលើកនៅគុណអធិការទីវេដឹងស្ដេចទេវតាសូមជប់កន្ត្រៃមានកប្រាកណាសូមធ្លាក់លើដៃស្រីទេវសដូចសេចក្តីចំពោះមកថាហឺហិតយូរណាស់មកបងណាមកបង មានចំទៀត តោះវានិយាយទៅអូន ត្រៃអើយកន្ត្រៃក៏បាត់កោកាញ់កន្ត្រៃមានក្រាស់ប្រាក់អត់លោកត្រូវការជើកន្ត្រៃទៀតទៀត អូនចូលទៅឲ្យថាមកចិត្តបាន10ហើយ ហើយចាប់ពីតំណាងឲ្យប្រឡងតង់ទេវតានិងស្រីទេវតាហើយរហូតកន្ត្រៃមានក្រាស់ប្រាក់បញ្ជូនលោកដល់លោកត្រូវការជើកទៀតទៀតបើជើកទទួលសិនមកទៀតណា បាទត្រូវកាយដៃម៉ាក់សិនចុះ